ភិបាលក្រុងបាងកកសំទោសប្រជាជនរបស់ខ្លួនចំពោះបញ្ហាទឹកភ្លៀងលិចក្រុងភ្លៀងធ្លាក់ខ្លាំងកាលពីយប់ថ្ងៃពុធធ្វើឲ្យផ្លូវជាច្រើននៅក្នុងទីក្រុងត្រូវបានជន់លិចបន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងដែលអូសបន្លាយជាច្រើនម៉ោងនៅតំបន់ខ្លះទឹកជន់លិចរហូតដល់ព្រឹកថ្ងៃប្រហ័សដែលបណ្ដាលឲ្យប្រជាជនរិះគន់ទៅនឹងសមត្ថភាពរបស់អភិបាលក្រុងបាងកកថ្មីជំវិញការដោះស្រាយស្ថានភាពបញ្ហាទឹកជំនន់ក្នុងក្រុងយោងតាមការចុះផ្សាយរបស់សារព័ត៌មានបាងកក Post នៅថ្ងៃទី21ខែកក្កដាឆ្នាំ2022អភិបាលក្រុងបានទទួលស្គាល់កំហុសលោកបានសំទោសដែលមិនបានចាត់វិធានការឲ្យបានឆាប់រហ័សដើម្បីដោះស្រាយទឹកជំនន់ដែលកំពុងតែរីករាលដាលលោកបាននិយាយថាដោយសារខ្ញុំជាអភិបាលក្រុងឥឡូវនេះបញ្ហានេះជាបន្ទុករបស់ខ្ញុំប្រសិនបើអ្នកចង់បន្ទោសនរណាម្នាក់ចូលបន្ទោសខ្ញុំខ្ញុំទទួលយក 100% ខ្ញុំនឹងធ្វើឲ្យអស់ពីសមត្ថភាពនិងរៀបចំផែនការរយៈពេលខ្លីនិងវែងសម្រាប់ទីក្រុងបាងកកក្រុមអ្នកសង្កេតការបានប្រមានអភិបាលក្រុងថាទឹកជំនន់អាចបំផ្លិចបំផ្លាញប្រជាប្រិយភាពរបស់គាត់ប្រសិនបើបញ្ហាមិនត្រូវបានគេមើលឃើញថាត្រូវបានដោះស្រាយភ្លាមភ្លាមឬគ្រប់គ្រាន់លោកឆាតឆាតដែលជាអភិបាលក្រុងបាងកកបាននិយាយថារដ្ឋបាលក្រុងបាងកកបានដាក់ពង្រីកម៉ាស៊ីនបូមទឹកនៅតំបន់ទឹកជំនន់ជាច្រើននៅទូទាំងទីក្រុងលោកក៏បាននិយាយដែរថាប្រជាពលរដ្ឋគួរជៀសវាងការចោលសំរាមចូលទន្លេឬប្រឡាយជាដើមនាងខ្ញុំអានស្រីណែតពី Swift News និង Best TV សូម Like និង Subscribe Channel YouTube Best TV Cambodia